បាទសូមជម្រាបសួរលោកគ្រូអ្នកគ្រូបាទថ្ងៃនេះយើងជួបគ្នាជាបន្តទៀតនៅក្នុងវីដេអូមេរៀនស្តីពីការបង្កើតកម្មវិធីគ្រប់គ្រងទូរស័ព្ទដោយខ្លួនឯងនៅក្នុងវីដេអូនៃមេរៀនទី11នេះគឺខ្ញុំលើកយកពីរបៀបនៃការបង្កើតមធ្យមភាគប្រចាំឆមាសបង្កើតតារាងមធ្យមភាគប្រចាំឆមាសដែលការពីមេរៀនទី10គឺយើងបង្កើតត្រឹមតែតារាងស្រង់ពិន្ទុឆមាសអញ្ចឹងថ្ងៃនេះគឺមធ្យមភាគប្រចាំឆមាសដែលមានការបូកបញ្ចូលគ្នារវាងខែក្នុងឆមាសជាមួយនឹងឆមាសហើយយើងចែកបាទចែកនឹងចំនួនចែកនឹង2បាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅកាន់មេរៀនយើងតែម្ដងបាទអញ្ចឹងការពីមេរៀនទី10គឺយើងចូលត្រង់កន្លែងនេះកន្លែងស្រង់ពិន្ទុឆមាសបាទនេះគឺយើងបានដល់នឹងអញ្ចឹងថ្ងៃនេះយើងចូលមេរៀនបន្តហ្នឹងគឺតារាងមធ្យមភាគប្រចាំឆមាសបាទនេះត្រង់ទ្រីរបស់វាគឺខ្ញុំបង្កើតជាត្រង់ទ្រីរបែបនេះបាទនេះខ្ញុំដាក់តាមជុំភាពប្រចាំឆមាសទី1បាទហើយមានអត្តលេខមានអីណាមានអត្តលេខមានមជ្ឈុំភាពប្រចាំខែហើយចំណាត់ថ្ងៃបាទអញ្ចឹងយើងកើតាមតុងទីនេះបាទអញ្ចឹងចូលមេរៀនយើងបាទអញ្ចឹងឥឡូវកាលពីមេរៀនទី9ហ្នឹងមានទី10គឺយើងបានហ្នឹងតារាងស្រង់ពិន្ទុអញ្ចឹងដើម្បីបានតារាងមួយទៀតហ្នឹងយើងកូពីមកយើងមិនអាចធ្វើថោះយើងកូពីពីហ្នឹងបដ ாய் មកបាទកូពីកន្លែងឆមាសឆមាសក៏បានខែក៏បានដែរកូពីកន្លែងតារាងស្រង់ពិន្ទុណាបាទយើងចង់ធ្វើថ្មីក៏បានយើងចង់កូពីក៏បានដែរឥឡូវខ្ញុំកូពីចុះបាទយើងកូពីពីកន្លែងឆមាសឬកូពីពីកន្លែងខែកូពីកន្លែងខែក៏បានដែរកូពីកន្លែងនឹងមកហើយយើងចូលទៅកាន់មនុយអសំទោសយើងคลิกមកស្ដាមកន្លែងពិន្ទុស្រង់ពិន្ទុខែ8ហើយយើងយកកន្លែងមូអកូពីហើយបន្តមកទៀតយើងចុចកន្លែង create a copy ហើយយើងទាញ scroll វាចុះក្រោមហើយយកវាទៅថា move to end បាទទៅខាងក្រោយគេណាហើយយើងអូខេបាទអញ្ចឹងយើងបានកន្លែងបន្ទុកខែ8អញ្ចឹងកន្លែងខ្ញុំកែវិញមកខ្ញុំដាក់ថាមធ្យមមកភាគថាមធ្យមបាទមធ្យមថាខ្ញុំជ្រើសប្រាមធ្យមឆមាសប្រចាំឆមាស1អូខេបាទយើងដាក់តាមមធ្យមភាគប្រចាំឆមាស1សេប៉ុណ្ណឹងហើយខ្ញុំដាក់វាពណ៌ក្រហមអញ្ចឹងសំណុំខែ8ដាក់ពណ៌ផ្សេងអញ្ចឹងភេទឆមាសទី1ដាក់ពណ៌ក្រហមដូចគ្នាចុះដាក់ពណ៌ដូចគ្នាបាទអញ្ចឹងទៅបាទនេះតទៅមកទៀតតែយើងត្រូវកែអីបាទអញ្ចឹងកន្លែងនេះយើងត្រូវលុបចេញមកបាទចាប់ពីត្រឹមហ្នឹងខ្ញុំលុបចេញបាទលុបចេញទាំងអស់មកបាទមិនដាក់ទេដើម្បីលុបអាជួឈោទាំងអស់នេះចេញយើងស្លេចលើក្បាលវាណាស្លេចលើក្បាលវាចាប់ពីតំណឹងមកតំណឹងមកបាទខ្ញុំคลิกមកស្ដាំខ្ញុំយកពាក្យថាអូ delete that card ទេដោយសារអីបាទវាជាប់ protect មែននេះបោះវាចេញសិន un protect បាទគេคลิกមកទៀត delete បាទអញ្ចឹងយើងអស់ហើយនេះបាទយើងអស់ហើយយើងសល់តែកន្លែងនេះទេហើយទុកចោលនឹងហើយតមកទៀតយើងបន្ថែមកលាវាមកបាទយើងបន្ថែមកលាវាបាទคลิกលើក្បាលមកបន្ថែមប្រមាណ insert ណាបាទយើងបន្ថែមវាណាអញ្ចឹងអ្វីដែលខ្ញុំបន្ថែមទៅខ្ញុំបន្ថែមឲ្យខ្លះបាទបន្ថែមច្រើនតិចមកបាទអញ្ចឹងបន្ថែមអញ្ចឹងបន្តពីភេទបន្តពីភេទមកកន្លែងនេះគឺខ្ញុំដាក់ថាដាក់ select លើក្បាលវារៀងធំតិចបាទអញ្ចឹងខ្ញុំដាក់ថាធ្នូមធ្យមភាគខែធ្នូនៅមកនៅក្នុងឆមាសទី1គឺយើងមានធ្នូមានមករាមានកុម្ភៈយ៉ាស់ទុកមានកុម្ភៈហើយនឹងមានមីនា
េមានមានតោះមកទៀតកន្លែងនេះខ្ញុំដាក់ថាសរុបកន្លែងនេះខ្ញុំដាក់ថាចំណាត់ឋានយ៉ាខ្ញុំដាក់ចំណាត់ចំណាត់ឋានបាទដាក់ចំណាត់ឋានចឹងកន្លែងនេះមានមធ្យមភាគប្រចាំខែធ្នូប្រចាំខែមករាគុម្ភៈមីនាទៅបាទជាមកពីហើយនៅក្នុងនេះដើម្បីសម្គាល់វាខ្ញុំបន្ថែមជួឈោមមួយទៀតបន្ថែមជួដេកមួយទៀតអញ្ចឹងคลิกមកស្ដាប់កន្លែងនេះមកคลิกមកស្ដាប់ហើយយកពាក្យថា insert បាទអញ្ចឹងកន្លែងនេះខ្ញុំផ្ដាច់លេខរៀងអត់លេខជាមួយគ្នាបាទហើយកន្លែងនេះកូដទំនៀមខ្ញុំផ្ដាច់ដែរមើចវាសន្ទុះមើចវាហេហើយកន្លែងភេទក៏ខ្ញុំមើចវាដែរបាទហើយកន្លែងនេះខ្ញុំអត់មើចទេគឺកន្លែងនេះខ្ញុំ select ក្បាលជួជួឈោជួដេកជួដេកនឹងជួយណាហើយខ្ញុំមើលវាដែរដោយខ្ញុំសរសេរដាក់ថាមធ្យមភាគមធ្យមភាគប្រចាំឆមាសទី1អូខេជុំភាគប្រចាំឆមាសទី1ណាជុំភាគប្រចាំឆមាសទី1ណាហើយកន្លែងណាទៀតកន្លែងនេះក្រោយនេះខ្ញុំផ្ដាច់វាខ្ញុំដាក់ថាឆមាសទី1ឆមាសទី1អញ្ចឹងកន្លែងនេះកុំអោយវែងពេកខ្ញុំបិទឈោវាដាក់បិទឈោវាកុំអោយខាតក្រដាស់របស់យើងអញ្ចឹងជុំជួរ format style ជួរកន្លែង alignment ហើយកន្លែងនេះខ្ញុំដាក់អោយបិទឈោត្រង់អូខេបាទអញ្ចឹងទៅបាទប៉ុណ្ណឹងហើយកន្លែងនេះខ្ញុំត្រូវការថែមទៀតបាទ select 2 3ទៀតមកinsert បាទបន្ថែមជួឈោហើយកន្លែងនេះខ្ញុំដាក់ថាមធ្យមភាគណាមធ្យមភាគកន្លែងនេះខ្ញុំដាក់ចំណាត់ឋានដាក់ទៅចំណាត់ឋានអូខេហើយកន្លែងនេះបើវាចេញអីបាទដោះវាចេញសិនមកបាទកាលណាវាចេញបែបនេះคลิกមកស្ដាំ format style ដោយសារវាជាប់ការកំណត់របស់យើងសម្រាប់លេខ custom ណាយើងយកជា general មកអូខេមកចាំវាចេញវិញហើយហើយកន្លែងនេះខ្ញុំដាក់ថានីតិហើយខាងលើខ្ញុំផ្ដាច់3កន្លែងនេះគឺជាកន្លែងប្រចាំឆមាសប្រចាំឆមាសទី1ណាប្រចាំឆមាសទី1ក្រែងដាក់ជាធម្មតាវិញមកចូលឡាញ់ឆ្មិនបាទដាក់ត្រឹមនេះវិញ0អូខេហើយដាក់បាទដាក់វាចំកណ្ដាលមកតម្រឹមវាតម្រឹមវាណាដូចហ្នឹងណាហើយហើយក្រែងនេះយើងដូចមិញមកដេកវាវិញអូខេបាទអញ្ចឹងយើងបង្កើតតារាងវាសាកដល់នោះវិញតាមណាតាមណាលេខក្រោមហូតដល់តារាងចុងក្រោយបាទคลิกមកស្ដាំបាទคลิกមកស្ដាំ format style border ដាក់ចឹងវិញមកអូផ្នែកជាប់ដោះកដាលចេះសិនคลิกមើលមិញคลิกមកស្ដាំដោះ border ចេញដោះកដាលហេបាទអញ្ចឹងយើងបានត្រង់ទីបែបនឹងហើយយើងដូរពណ៌វាបន្តិចទៅ
ដាក់បែបនេះចុះហើយកន្លែងនេះយើងផ្ដាច់វាត្រឹមណាត្រឹមនេះបាទផ្ដាច់ត្រឹមឲ្យស្មើតារាងដើម្បីស្អាតคลิกមកស្ដាំមើលវាមកអូខេហើយកន្លែងនេះខ្ញុំដាក់ថាមកជុំអូមកជុំពីប្រចាំឆមានទី1បាទជុំពីប្រចាំមានទី1នេះកន្លែងនេះមិញយើងអត់សេះឆ្នាក់ទីដោយសារវាជាប់កន្លែងការកំណត់មុនមុនអញ្ចឹងយើងទៅកន្លែង general មកណាអូខេទៅមកសភាពដើមវិញណាមុនតដែលពកៀទាំងអស់ឲ្យស្អាតបណ្ដោយបាទសាយរកការរចនារបស់យើងឯងដាក់មិនដាក់ចុះមានបញ្ហាខ្លែងដាក់ពណ៌ផ្សេងចុះមានពណ៌ផ្សេងចេញចុះចុះបាទបន្តមកទៀតដល់ពេលដែលយើងបានប៉ុណ្្នឹងហើយណាដល់ពេលយើងបានប៉ុណ្្នឹងក៏អូកន្លែងនេះដាច់វាទៅនឹងមកតែទៅនឹងអានេះដោះពណ៌ចេញមកណាអានេះលុបវាចេញនោះលើសហើយបាទខ្ទេចលើក្បាលជួរឈោនមកហើយយើង delete វាទេទៀតចូលមកវិញអញ្ចឹងយើងបានជាទម្រង់នៃការស្រង់បន្ទុកជំភាពប្រចាំឆ្នាំមាសអញ្ចឹងកន្លែងនេះយើងត្រូវស្រង់ណាយើងត្រូវស្រង់ចេញពីខែធូមកជំភាពខែធ្នូអញ្ចឹងដើម្បីស្រង់បន្ទុកយើងគ្រាន់តែវាយសញ្ញាស្មើបាយញ៉ាស្មើបន្តមកទៀតយើងចូលទៅកាន់កន្លែងនេះ scroll រកកន្លែងមធ្យមភាគប្រចាំឆមខែធ្នូបន្ទុកនេះទៅកន្លែងស្រង់បន្ទុកខែធ្នូកន្លែងនេះណាខែ12ហើយយើងយកកន្លែងមធ្យមភាគមកនេះមធ្យមភាគរួច enter បាទហើយយើងអូសមកបាទអូសអូសដល់ខាងក្រោមបាទបន្តមកទៀតកន្លែងណាទៀតខែមករាបាយញ៉ាស្មើទៀតមកហើយយើងទៅកន្លែងខែមករាវិញមកនេះបន្ទុខែមករានេះបន្ទុខែមករាចុចលើវាមកនេះយកមកជុំមកភាកខែមករាដូចជា enter ហើយអូសមកណាអូសហើយបន្តមកទៀតមកជុំមកភាកខែកុម្ភៈយើងក៏វាយសញ្ញាស្មើដូចគ្នាមិញណាវាយសញ្ញាស្មើទៅស្រង់យកមកជុំមកភាកខែកុម្ភៈខែ2នេះចំណាត់ឋានបាទនេះបន្ទុកខែកុម្ភៈហើយយកក្លែមជុំភាកខែកុម្ភៈ enter បាទទាញចុះក្រោមរហូតដល់ត្រាចុះក្រោយចូលដល់ខែមីនាស្មើទៅកន្លែងខែ3ម្ដងចំណាត់ឋាននេះបន្ទុកខែ3មធ្យមភាក enterបាទហើយយើងទាញក្រោមណាតបមកទៀតតបមកទៀតនឹងកន្លែងសរុបកន្លែងខ្ញុំភាកសរុបនឹងគឺយើងត្រូវយកទាំង3នេះបូកបញ្ចូលគ្នាហើយចែកជាមួយនឹងឧទាហរណ៍ថានៅក្នុងឆមាសទី1យើងប្រឡងបានតែ3ខែដែលធ្នូមករាកុម្ភៈមីនាបានប្រឡងឯងអញ្ចឹងមានន័យថាយើងត្រូវយកធ្នូមករាកុម្ភៈទៅចែកនឹង3
ន្តែបើយើងប្រឡងបាន2ខែកន្លែងនេះត្រូវចែកនឹង2បូកបញ្ចូលគ្នាចែកជា2បើសិនជាប្រឡងបាន4ខែបូកបញ្ចូលគ្នាចែកជា2អឺចែកជា4អញ្ចឹងមានន័យថាកន្លែងចែកហ្នឹងគឺកន្លែងមេគុណដែលយើងត្រូវចែកគឺមានការប្រែប្រួលអញ្ចឹងបើមានការប្រែប្រួលយើងត្រូវកំណត់កន្លែងមេគុណកន្លែងនេះនេះកំណត់កន្លែងនេះកំណត់មិនអញ្ចឹងកន្លែងនេះយើងគ្រាន់តែវាយសញ្ញាស្មើមកយើងវាយពាក្យថា3បើបញ្ចោហើយយើង select លើនេះទាំងអស់មក select លើបន្ទុកជុំភាគពីខែធូដល់ខែមីនា select ទាំង4ខែនេះមកបិទមកវិញហើយយើងដាក់សញ្ញាចែកនេះសញ្ញាចែកមកនេះចុចកន្លែងនេះចុចកន្លែងនេះគុណកន្លែងនេះណាមានតែចែកជាមួយនឹងកន្លែងនេះចុចកន្លែងនឹងមកតទៅទៀតយើងចុច F4 លើ keyboard ណារួចយើង enter ណាទៅមកណោះទៀត3បាទហើយយើងចែកវាវិញ enter មកវិញឲ្យលុបវាអូសមកចុះក្រោមមកបាទហើយកន្លែងវាចេញ0ហើយដូចគេចេញ0បាទដោយសារតែយើងអត់ថែមរូបមន្តហ្នឹងឯងទោះបីវាចេញក៏វាមិនខុសដែរប៉ុន្តែយើងកុំចង់ឲ្យវាចេញយើងត្រូវថែមមេរៀនយើងដដែលដដែលទេដាក់នៅខាងលើគេយើងវាយពាក្យថាអី if គេវាយថា if យើងវាយពាក្យថា if បើមួយចោចុចទៅលើនេះកូដធនាមណាកូដធនាមទី1មកស្មើគ្នាកដោ2ក្បៀសគ្នាកដោ2ក្បៀសបិទវងកញ្ចក់មកវិញ enter ហើយយើងអូសមកម្ដងទៀតអញ្ចឹងវាវាចាញ់លេងចាញ់សញ្ញាលេខ0នេះហើយកន្លែងនេះនៅពេលដែលចេញមកវាចេញ4ខ្ទង់អញ្ចឹងយើងត្រូវកាត់តែ2ខ្ទង់ឯងអញ្ចឹងយើងคลิกមកស្ដាំលើវាមកយកពាក្យ format style នេះយក line number នេះយក2យកលេខ2ហ្នឹងយកលេខ2មកហើយ ok មកអញ្ចឹងចេញ2ខ្ទង់ឯងហើយយើងចង់ដាក់វាដិតអីវាក៏មិនដាក់ដិតមកបាទហើយកន្លែងយក time យក roman ក៏បាទចាំកែក្រោយចុច font មិនដាក់ដិតណាតោះទៀតអីអានេះហេតុអីគេចាញ់អញ្ចឹងដោយសារមានគុណវា13អញ្ចឹងឧទាហរណ៍ជាក់ស្ដែងក្នុងនេះយើងគឺវាប្រឡងបាន4ខែអញ្ចឹងបើ4ខែកន្លែងនេះទៅចែក4វាយយើងវាយលេខ4កន្លែងហ្នឹងអូខេហើយចាញ់31.54ប៉ុណ្ណាបាទអញ្ចឹងអត់ប្រែប្រួលទេបាទបើស្អីយើងប្រឡងបាន3ខែយើងវាយលេខ3មក3មកអញ្ចឹងណាបាទហើយបន្តមកទៀតកន្លែងនេះចំណាត់ឋានៈចំណាត់ឋានៈខែប្រចាំឆមាសអញ្ចឹងយើងគ្រាន់តែវាយ rank បាទបើកបងចោចុចលើមធ្យមភាគខែប្រចាំឆមាសនៃសិស្សទី1ចុចក្បៀសតបមកទៀតយើង select ទាំងអស់មក select ទៅលើដល់ក្រោមបាទតបមកទៀតយើងចុច F4 លើ keyboard បិទបងចោ enter បាទអានឹងនៅពេលដែលយើងអូសមកវានឹងចេញសូកចេញនេះទៀតហើយនេះចេញហើយនេះតម្លៃដែលមានមានអញ្ចឹងយើងត្រូវថែមអីថែម if ទៀតថ្ងៃនេះដាក់ទៅខាងលើគេហើយយើងខ្លែងនេះយើងវាយ if បាទ if បើបងចោចុចទៅលើអីនេះមានតែចំណាត់ថ្នាក់អាស្រ័យលើមជ្ឈមភាគនេះខ្លែងជុំភាគសរុបនេះអញ្ចឹងយើងចុចខ្លែងមជ្ឈមភាគសរុបនេះមកបាទ i5 ឬក៏យើងវាយសៃឋានក៏បានដែរ i5 ហើយស្មើពេញកដោបៀសពេញកដោ2បៀសហើយយើងបិទវងកញ្ចក់មកវិញ enter ហើយយើងអូសមកម្ដងទៀតមកយើងវាលេខមានហើយយើងដាក់នេះយើងដាក់យើងដាក់ដិតមកហើយយកពណ៌ក្រហមមកយើងដាក់ឋានហ្នឹងអេអូកន្លែងនេះចេញឋានទីអាកន្លែងចេញឋានទីដោយសារ
យើងគប់ពីអាឆមនេះទៅវាជាប់កន្លែងយើងកំណត់ format size អញ្ចឹងលេងយើងคลิกមកស្ដាប់មកហើយយកពាក្យ format size ទៅកន្លែងពាក្យ general នេះវាជាប់លេងនេះយកពាក្យ general នេះអូខេអញ្ចឹងវាលេងចេញលេងមានហើយនេះហើយតរាប់វាចំកណ្ដាលតិចមកបាទតបមកទៀតកន្លែងនេះមធ្យមភាគអឺកន្លែងនេះគឺជាមធ្យមភាគឆមមាស1មធ្យមភាគឆមមាស1អញ្ចឹងយើងស្រង់កន្លែងមធ្យមភាគឆមមាសមកអញ្ចឹងយើងគាត់នៅវាយសញ្ញាស្មាកន្លែងណាឆមមាសយើងនេះបន្ទុកឆមមាសកន្លែងនេះឃើញណាស្រង់កន្លែងបន្ទុកឆមមាសចុចលីវាមកនេះកន្លែងឆមមាសយកកន្លែងមធ្យមភាគឆមមាស1យើង enter ហើយយើងអូសវាចុះក្រោមមកអូសចាំបាទប៉ុណ្ណឹងតោះមកទៀតប្រចាំឆមាសប្រចាំឆមាសគឺបានមកពីនេះអាសរុបប្រចាំខែនៅក្នុងឆមាសបូកជាមួយនឹងឆមាស1ហើយចែកជា2កន្លែងនេះចឹងគាត់នៅវាយសញ្ញាស្មើបើកកញ្ចក់ចុចកន្លែងមធ្យមភាគខែប្រចាំឆមាសបូកជាមួយនឹងមធ្យមភាគខែឆអមធ្យមភាគឆមាស1បើកកញ្ចក់វិញរួចចែកវានឹង2រួច enter បាទហើយយើងអូសវាចុះក្រោមមកអឺនេះចាញ់ volume ទៀតហើយថែម if ទៀតកន្លែងហ្នឹងបាទដល់ចាញ់យើងថែម if មកយើងដាក់ថា if តែនេះយកណាវិញបាទយកកន្លែងឆមមាសហ្នឹងមកដោយសារកន្លែងនេះវាអត់មានណាយកនេះក៏បានកន្លែងទូស្រុបក៏បានដែរនេះយកកន្លែងនេះមកបាទយកកន្លែងនេះក៏បានកន្លែងនេះនេះក៏អឺជាប់ឈ្មោះខ្សែ2នេះបាទយើងយកកន្លែងនេះមកចុចលើវាមួយមកហើយយើងដាក់ស្មាពីកដោវាពីកដោវាហើយយើងថែមវងកញ្ចក់បិទមួយទៀត enter អូសម្ដងទៀតបាទអញ្ចឹងវាចេញតែចេញហើយយើងយកពីខ្ទង់មកតិចមកស្ដាមប្រមាណ style បាទយកកន្លែង general number ហើយយកពីខ្ទង់មកអូខេបាទកន្លែងយើងដាក់ដិតដែរមកបាទដាក់ដិតបាទពកខៀវទៅកន្លែងហ្នឹងបាទតបទៀតចំណាត់ថ្នាក់ចំណាត់ថ្នាក់គឺយើងគ្រាន់តែវាយអីអានេះចំណាត់ថ្នាក់ជួបប្រចាំឆមាសណាស្មើរ៉ែងបើកកញ្ចក់ចុចលើកន្លែងមធ្យមភាគនៃសិស្សទី1វា select លើមធ្យមភាគចាប់ពីសិស្សទី1រហូតដល់សិស្សចុងក្រោយតបមកទៀតចុច F4 នៅលើ keyboard បិទកញ្ចក់មកវិញបាទនេះតុងទីយើងបានរូបមន្តបែបនេះរួច enter បាទយើងអូសណាអញ្ចឹងកន្លែងថែម if ទៀតមកបាទនេះកន្លែងថែម if ដោយសារវាចេញអីបាទនេះចេញឲ្យកន្លែងនេះអាកន្លែងនេះអត់មានជុំភាពវាចេញអា value អញ្ចឹងបែរទៀតថា if បាទ if ចុចទៅលើមជុំភាពព្រោះចំណាត់ថ្នាក់អាស្រ័យលើជុំភាហ្នឹងអញ្ចឹងចុចកន្លែងជុំភានេះមកស្មើនេះកដោបៀសនេះកដោបៀសហើយយើងថែមវងកញ្ចក់បិទទៀត enter អូសម្ដងទៀតមកណាអូសម្ដងទៀតបាទអញ្ចឹងវាបាត់ហើយហើយយើងដាក់ពណ៌ក្រហមមកពណ៌ក្រហមហើយដិតច្បាស់បាទហើយតោះយើងដាក់នីតិបាទអញ្ចឹងនីតិរបស់យើងនឹងគឺយើងកំណត់ទៅតាមកម្រិតថ្នាក់របស់យើងនីតិណាមានន័យថាប្រសិនមើលបឋមយើងកំណត់តាមកម្រិតនៃនីតិថ្នាក់បឋមមកអនុវិទ្យាល័យតាមអនុវិទ្យាល័យទៅបាទតាមជាស្ដីសាលារបស់យើងអញ្ចឹងឥឡូវខ្ញុំធ្វើតាមមធ្យមសិក្សាចុះអញ្ចឹងជាទូទៅមធ្យមភាគក្នុងមធ្យមសិក្សានឹង 40.00 ឡើងល្អ30បើតបមកទៀតនឹង32កន្លះឡើង
បង្គួរបាទ 32.5 ឡើងបង្គួរហើយ25ឡើងគឺមធ្យមក្រុង25គឺខ្សោយបាទអញ្ចឹងកន្លែងនេះខ្ញុំកំណត់ហ្នឹងដាក់ថាអញ្ចឹងរបៀបកំណត់ហ្នឹងណាយើងគាត់នៅវាយថា if អញ្ចឹងទីទេគឺអាស្រ័យទៅលើជុំភីអញ្ចឹងយើងចុចលើជុំភីនៃសិស្សទី1បាទជុំភីនៃសិស្សទី1មើលខាងលើក៏បានដែរនេះ is បាទif សំណុំជុំភាគធំជាងឬស្មើ40បៀហើយដាក់នេះទេមកគឺល្អហើយយើងប្រូភាសាទៅជាអង់គ្លេសវិញដាក់ញ៉ាដាក់នេះកដោបៀ if ជុំតទៀតមក if បាទអញ្ចឹងយើងនៅចុចកន្លែងជុំភាគដដែលឬគឺយើងវាយមក L5 ដដែល L5 នេះ L5 ហ្នឹងណាធំជាងឬស្មើ32.5 គឺ32កន្លះហ្នឹងក្បៀសដាក់ទេសវាមកគឺល្អបង្គួរបាទល្អបង្គួរដូចទៅជាភាសាអង់គ្លេសវិញដាក់ខ្ញុំកដោក្បៀស if ជាបន្តទៀតមកបើសិនបើ L5 ដែលជាមធ្យមភាគហ្នឹងធំជាងឬស្មើ25យើងដាក់ក្បៀស1ខ្ញុំកដោដាក់ទេសវាមកគឺមធ្យមបាទហើយដូចទៅជាភាសាអង់គ្លេសវិញដាក់ខ្ញុំកដោក្បៀសដាក់ if ជាបន្តទៀតបើសិនបើL5 ទៅជាមជុំភាគហ្នឹងធំជាងឬស្មើខ្ញុំដាក់0.00001 001អានេះអាចទៅអញ្ចឹងកន្លែងនេះកន្លែងខ្សោយនេះខ្ញុំដាក់ថា0.001ខ្ញុំអត់ដាក់0ទេបាទហើយយើងថែមនេះថែមក្បៀសមកហើយដាក់នីតិវិធីដូចទៅជាភាសាខ្មែរយើងដាក់ថាខ្សោយហើយយើងដូចទៅជាភាសាអង់គ្លេសវិញក្បៀសហើយក្បៀសហើយលក្ខខណ្ឌចុងក្រោយយើងដាក់នេះតែម្ដងមកយើងដាក់លក្ខខណ្ឌមកដាក់ថាមិនចាត់ឋានៈបាទអូខេហើយធ្វើដល់តើមកយើងបិទបង្កញ្ចក់ប្រហែលបើក1 2 3 4បាទបើក4ចឹងយើងបិទវិញ4មក1 2 3 4រួច enter បាទចឹងបានល្អបង្គួរអូចុងក្រោយមកអូយ៉ានេះកន្លែងនេះចេញចេញដាក់អីថែម if តទៀតថែមណាទៀតថែមនេះមកថែមពីបុកមក if អីបាទអញ្ចឹងដោយសារនេះទេនេះវាខ្សែលើជុំភាគអញ្ចឹងយើងដាក់ L5 ដែរមក L5 គឺចុចលើកន្លែងនេះចុចចំក្លែបជុំភាគនេះសិស្សទី1នោះគឺ L5 ហ្នឹងឯងតើស្មើធ្មេញកដោក្បៀសធ្មេញកដោក្បៀសបាទហើយយើងថែមវងចកបិទមួយទៀតមក enter បាទអញ្ចឹងយើងអូសបាទអញ្ចឹងវាអត់មានទេបាទហើយយើងដូរដាក់ពុយពណ៌ខៀវមកពុយក៏បានដែរស្អីលើការរៀបចំរបស់យើងបាទបាទអញ្ចឹងពេលនេះយើងបានហើយបានអីបានតារាងជុំភាគប្រចាំឆមាសទី1ដល់ពេលនេះបាទអញ្ចឹងតាកតោទៅនឹងការស្រង់គឺយើងរួចរាល់ហើយអត់មានអីទេហើយតាកតោទៅនឹងការរចនាទេអាស័យលើការជួយចិត្តរបស់យើងយើងចង់រចនាម៉េចយើងដាក់ចិត្តទៅបាទអញ្ចឹងបន្តទៀតយើងកន្លែងនេះនិយាយទៅគឺកន្លែងដែលយើងត្រូវការពារគឺការពារទាំងអស់លើកលែងតែកន្លែងនេះមួយអញ្ចឹងយើងការពារសែលលៀនតិចទៅបាទអញ្ចឹងយើងគ្រាន់តែ click select all មកពីព្រោះកន្លែងនេះគឺមិនត្រូវមានការប៉ះពាល់ទេអត់មានកែស្អីមកកែអីកន្លែងនេះកើតទេណាកែកើតទេកន្លែងហ្នឹងអញ្ចឹងខ្ញុំខ្លិកមកស្ដាម format file protect ហើយយើងដាក់ lock ទាំងអស់មកប
អូខេប៉ុន្តែយើងដោះកន្លែងណាចេញមកដោះកន្លែងនេះកន្លែងមេគុណបញ្ជូលមេគុណពីព្រោះកន្លែងនេះវាប្រែប្រួលទៅតាមសាលាជាក់ស្ដែងសាលាខ្លះក៏ប្លង់បាន2ខែកន្លែងក៏ដាក់លេខ2ប្លង់បាន3ខែទៅកន្លែងប្លង់បាន3ខែក៏ដាក់លេខ3ទៅប្លង់បាន4ខែកន្លែងដាក់លេខ4ទៅអញ្ចឹងកន្លែងនេះប្រែប្រួលយើងត្រូវដោះចេញវិញបាទคลิกមកស្ដាំប្រមាក់សែលហើយយើងដោះឡុកចេញវិញមកហើយអូខេអីបន្តមកទៀតហ្នឹងកន្លែងហ្នឹងបាទកន្លែងគឺទៅកន្លែងចំណាត់ថ្នាក់កន្លែងត្រូវទៅកន្លែងតារាងកិត្តិយសអញ្ចឹងទុកវាចូលអញ្ចឹងហើយហើយទុកចូលទាំងអស់ក៏ប៉ុន្តែយើងដោះលីងចេញសិនដោយសារចំណាត់ថ្នាក់យើងអត់ទាន់ធ្វើអញ្ចឹងយើងដោះលីងចេញសិនមកកុំឲ្យវាកាលណាយើងកាលណាវាចប់ឲ្យលីងចាស់ចុចទៅវាទុកទៅកន្លែងចំណាត់ថ្នាក់ខែ8អញ្ចឹងយើងដោះរីមូវចេញសិនមករីមូវលីងហើយកន្លែងក៏រីមូវចូលសិនដែរមកបាទអូខេចឹងយើងអត់ទាន់មានអីទេបើកន្លែងគឺទៅតពក់ដើមណាកន្លែងទៅតពក់ដើមចុចមកទៅតពក់ដើមហ្នឹងឯងប៉ុន្តែកន្លែងជុំភាគនេះគឺយើងត្រូវចុចឲ្យកន្លែងនេះឲ្យចូលមកកាន់កន្លែងជុំភាគមិនចឹងយើងคลิกមកស្ដាំ link ទៅ place in this document ទៅក្រោមគេមិនជុំភាគប្រចាំឆ្នាំទី1អូខេចឹងដល់ពេលយើងចុចកន្លែងនោះតបាត់ពក់ដើមដល់ពេលយើងចុចកន្លែងជុំភាគប្រចាំឆ្នាំទី1វាចូលកន្លែងមិនហ្នឹងទៅតពក់ដើមណាទៅតពក់ដើមហ្នឹងបាទចឹងយើងបានបែបនេះបាទអញ្ចឹងចំពោះមេរៀនទី11ទាក់ទងទៅនឹងការបង្កើតគឺយើងអត់មានអីយើងជាប់ហើយបាទអញ្ចឹងយើងចាក់ការពៀសែលវាវិញកុំភ្លេចរឿងការពៀសែលដើម្បីការពៀតិន័យរបស់យើងបាទប្រូតេកកន្លែងនេះយើងហ្វមាតសែលមកកន្លែងនេះយើងមិនបាច់ដាក់អីក៏បានដែរកន្លែងនេះបោះចេញទៅមិនបានប្រើអីទេហើយយើងអូខេដាក់តែ3បានហើយសិតសរិចតែ3នេះហើយយើងអូខេតែម្ដងមកបាទពេលនេះយើងចង់កែកែបានទេបាទចង់មកកែជុំភាកខេកែបានទេពីព្រោះតកែនេះវាខុសអាចាក់ស្ដែងនៅខែកុម្ភៈនោះអញ្ចឹងកែកន្លែងខែកើតទេនៅសល់កន្លែងនេះមួយដែលយើងអាចបាយបានណាអាចបាយបានតែនេះកែលេងបានណាបាទអញ្ចឹងនៅក្នុងវីដេអូនេះមានទី11ទាក់ទងនឹងការធ្វើមជ្ឈមភាកប្រចាំឆមាសទី1គឺចប់តែត្រឹមហ្នឹងនៅក្នុងមេរៀនទី12ហ្នឹងគឺយើងនឹងរៀនបង្កើតពីតារាងធ្វើចំណាត់ថ្នាក់ប្រចាំឆមាសទី1វិញម្ដងបាទចឹងសូមកុំភ្លេចចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មាននិងវីដេអូថ្មីៗដែលខ្ញុំបង្ហោះចូលក្នុង YouTube បាទចឹងសូមអរគុណបាទសូមជម្រាបលា